រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃឈប់សម្រាកហើយយើងមកដើរលេងនៅប្រទេសវៀតណាមពុកម៉ែបងប្អូនហើយឥឡូវយើងមកដល់ចដុកខ្មែរយើងហៅថាមាត់ជ្រូកឥឡូវយើងមករកអីហូបសិន ជិះតាមម៉ូតូ ហើយ ញ៉ៃញ៉ៃប៉ាសពត កន្លែងនេះកន្លែងគេលក់នំបញ្ចុកត្រីនំបញ្ចុកត្រីអញ្ចឹងនំបញ្ចុកស្រស់ត្រីអញ្ចឹង មានប៉ាសពត ឲ្យប្រពន្ធខ្ញុំគាត់ហូបសិនហើយពួកខ្ញុំពីអ្នកពូទៅរកហូបបាយ ហើយចឹងបើយើងចឹង ត្រូវច្រកទៅបើកណាចាំមើលសាកនំបញ្ចុកស្រស់របស់វៀតណាមមើលមិនវិញនំបញ្ចុកស្រស់ត្រីអានេះត្រីមិនមែន អូយើងគេបង្ហោះញឹកដែរវា អឺមន់មិនមែនអីទេអានេះនំបញ្ចុកស្រស់សាច់ត្រីមើលសាកវិញឆ្ងាញ់អត់មិនវិញមិនវិញ គាត់បានហើយតាហើយហូបបាន សួស្តីអ្នកទាំងអស់គ្នាបន្ទាប់ពីយើងបានចូលសាកនំបញ្ចុកហើយឥឡូវយើងមកសាកកាហ្វេនៅហាងគេម្ដងហើយកាហ្វេរបស់គេនោះវារសជាតិបែបណា ទៅគាត់ជាប់មានគេក្មួយគាត់មកយកតោទាំងអស់គ្រូប៉ុន្តែយើងកំណត់ធ្វើម៉េចម៉ោង5មកដល់គុំទៅ វៀតណាមម្ដងឥឡូវអត់ដឹងគេធ្វើអ្វីលេងដាក់ចឹងមកហើយហងហងហងគាត់ជួយ អី នំ នេះទៅថា ឡាមឡាមសៅជួយអូចឹងឯង អូនអូន អអអអ OK យ៉ាយ៉ា អរគុណ cảm ơn chú. Uống này uống từ từ, nó xuống nó hay ăn đừng gấp. Ờ dạ biết. ដល់ដល់ ផឹកតិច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 ទៅវានឹងគុណស្រក់ទៅបដៅបដៅហើយ អអអ ទីបំផុតកាហ្វេបានស្រក់ហើយ ទៅយកអាពេលទៅនេះ ពូមិនរសជាតិមិនវិញ ចូលឡើងពុំពុំទៀតហ្នឹង វិញ វិញ វិញកម្លាំងដាក់ស្ករនេះគេឲ្យដាក់ស្ករនេះស្ករគេហ្នឹងហើយដាក់ស្ករទៅ ពុំវិញទៀតអើ មកសាកកាហ្វេវៀតណាមហើយដឹងតាក់តិចគេអេឲ្យដាក់ស្ករប្រហែលជាព្រាព្រះ បានហើយបុកអើយផ្អែមចំណុំផ្អែម អូ វិញបើអីនេះណាប់ពេកហើយនឹងមុនមកកាត់ទៅ ជិះម៉ូតូដុំជិះម៉ូតូដុំនៅវៀតណាមយើងមកដើរលេងនៅផ្សារចដុកផ្សារចដុកបងដើរទិញអីវ៉ាន់អូពុកម៉ែបងប្អូនអើយផ្សារចដុកកន្លែងតំបន់លក់ប្រហុកផ្អកម៉ាំច្រើនមែនទែនកន្លែងណាក៏ប្រហុកផ្អកម៉ាំដែរកន្លែងនេះអូច្រើនមែនទែនយើងបានដើរផ្សារឡើងមកហត់ធំហើយឥឡូវយើងមកទិញតែក្រូចឆ្មាដើម្បីជិះទូកទៅផ្ទះវិញ ចំណែកកន្លែងនេះវិញគឺជាប្លុកសម្រាប់លក់គ្រឿងសមុទ្រច្រើនមែនទែនពុកម៉ែបងប្អូនហើយ តែមួយទៀតដែរ ណា អូឥឡូវយើងបានចប់ហើយមកដើរលេងនៅវៀតណាមដូចជាការមកពិនិត្យជំងឺនៅវៀតណាមឥឡូវយើងរួចរាល់អស់ហើយឥឡូវយើងត្រឡប់ទៅខ្មែរវិញជិះទូកត្រឡប់ទៅខ្មែរវិញ។